រយៈពេល3ឆ្នាំជប៉ុនផ្ដល់ហិរញ្ញប្បទានដល់កម្ពុជាចំនួន550លានដុល្លារលោកអូនពូនមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានដឹងថាក្នុងអាណត្តិ3ឆ្នាំនៃការបំពេញបេសកកម្មការទូតរបស់លោកហ៊ីដេហ៊ីសាហូរីណូឈីនៅកម្ពុជានេះកម្ពុជាជប៉ុនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្បទានសហប្រតិបត្តិការមានទឹកប្រាក់សរុបប្រមាណជាង550លានដុល្លារអាមេរិកក្នុងនោះហិរញ្ញប្បទានឥតសំណងមានទឹកប្រាក់ប្រមាណជិត150លានដុល្លារអាមេរិកលោកឧបនាយករដ្ឋមន្ត្រីអូនពូមនីរតក្នុងជំនួបជាមួយលោកហេឌីហេសាហូរីណូឈីឯករាជទូតជប៉ុនចាប់អណត្តិបានដឹងការពីពេលកន្លងថ្មីៗនេះថាហិរញ្ញប្បទានសហប្រតិបត្តិការទាំងនេះគឺសម្រាប់គ្រប់គ្រងលើវិស័យច្រើនរួមមានផ្លូវស្ពានការផ្គត់ផ្គង់ទឹកស្អាតថាមពលអគ្គិសនីអប់រំសុខាភិបាលការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាលោកឧបនាយករដ្ឋមន្ត្រីបានបន្ថែមថាចំណាយទឹកប្រាក់ប្រមាណជាង400លានដុល្លារអាមេរិកជាឥណទានសម្បទានសម្រាប់ហិរញ្ញប្បទានបន្ថែមដល់គម្រោងធ្វើឲ្យប្រសើរឡើងនៅកំណាត់ផ្លូវជាតិលេខ5ពីស្ពានព្រៃក្តាមទៅក្រុងប៉ៃប៉ែតគម្រោងអភិវឌ្ឍចំណតកុងតឺន័រគម្ពងផែស្វ័យជិតក្រុងព្រះសីហនុគម្រោងស្ដារឡើងវិញនៅប្រព័ន្ធធារាសាស្ត្រនិងគម្រោងពង្រីកប្រព័ន្ធខ្សែបញ្ជូននិងចែកចាយអគ្គិសនីឡាលោកឧបនាយករដ្ឋមន្ត្រីអូនពំនីរតបញ្ជាក់ថាវិភាគទានរបស់ប្រជាជនជប៉ុនសុទ្ធសឹងតែគាំទ្រដល់យុទ្ធសាស្ត្រនៃការអភិវឌ្ឍរបស់កម្ពុជាលោកបានបញ្ជាក់ទៀតថាជាមួយគ្នានេះដែរសម្រាប់ឆ្នាំ2018កន្លងមកនេះទំហំការវិនិយោគឯកជនពីប្រទេសជប៉ុនមានទឹកប្រាក់ប្រមាណ440លានដុល្លារអាមេរិកកត្រឹមឆមាសទី1ឆ្នាំ2019ទំហំនៃការវិនិយោគនិងពាណិជ្ជកម្មជប៉ុនមានទឹកប្រាក់កើនឡើងប្រមាណ500លានដុល្លារអាមេរិករីឯការនាំចេញទៅប្រទេសជប៉ុនមានទំហំទឹកប្រាក់ប្រមាណជាង1700ដុល្លារអាមេរិកលោកឧបនាយករដ្ឋមន្ត្រីបានវាតម្លៃខ្ពស់ចំពោះកិច្ចខំប្រឹងប្រែងរបស់រដ្ឋាភិបាលជប៉ុនតែងតែរសារនៅការផ្ដល់នៅកិច្ចសហប្រតិបត្តិការល្អប្រសើរសម្រាប់កម្ពុជានិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកហេដេហេសាហូរីណូឈីក្នុងអាណត្តិកាត់ទូតដែលបានបំពេញភារកិច្ចនិងតួនាទីយ៉ាងសំខាន់ជួយដល់ការអភិវឌ្ឍកម្ពុជាដោយសម្រេចបាននូវសមិទ្ធផលផ្លែផ្កាជាច្រើនទាំងក្នុងទំនាក់ទំនងការទូតកិច្ចសហប្រតិបត្តិការកម្ពុជាជប៉ុននិងបានចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាលោកហេឌីហេសាហូរីណូឈីបានសម្ដែងនៅសេចក្តីសោមនស្សរីករាយដែលបានមកបំពេញបេសកកម្មការទូតនៅកម្ពុជានិងកោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានសម្រេចនូវកំណើនសេដ្ឋកិច្ចខ្ពស់និងរីកចម្រើនស្ទើរគ្រប់វិស័យលោកបន្តថារដ្ឋាភិបាលជប៉ុននឹងបន្តពង្រឹងនិងពង្រីកទំនាក់ទំនងការទូតនិងកិច្ចសហប្រតិបត្តិការនានាលើគ្រប់វិស័យអាទិភាពជាមួយនឹងកម្ពុជារួមទាំងបន្តគាំទ្រផ្នែកហិរញ្ញវត្ថុនិងផ្នែកបច្ចេកទេសដើម្បីចូលរួមចំណែកដល់អភិវឌ្ឍការវិនិយោគសាធារណៈនិងឯកជននានានៅកម្ពុជា។